ូនជ្រូកផ្ដាច់ដោះហើយមានតែធំ3អាទូច5សរុប8ក្បាលអានេះគេហៅ next generation ជំនាន់ថ្មីជំនាន់មុននៅទ្រុងនោះហើយគេមកចាប់ថ្ងៃនេះហើយនឹងស្អែកអស់ហើយនេះអានេះអ្នកដែលមើលវីដេអូដែលខ្ញុំបង្កើតកូនជ្រូកមកតិចមកទៅហៀងហ្នឹងនេះមើលវាទៅ ឥឡូវវាធំប៉ុណ្ណេះហើយវារៀងបើថាសាច់នេះវារៀងក្រិនបន្តិចប៉ុណ្ណេះចូល20គីឡូឯដែរ អឺមេពូជប្រចាំទ្រុងងាត់មេចង់រួចហើយវាស៊ីពេកដាក់អស់ដាក់អស់ណែនាំចំណីបងប្អូនតិចខ្ញុំប្រើ New Hope New Hope ដូចជាបោះបោះអឺមិត្តដាច់ថែបយើងបោះចិនបាទតែផលិតនៅខ្មែរយើងឯងសន្និដ្ឋាននៅអឺតំបន់ពិសេសភ្នំពេញគីឡូគីឡូលេខ007 009កន្លោះហ្នឹងខ្ញុំបងប្អូនទៅភ្នំពេញសួររកទៅបើណានៅតាមខេត្តបាត់ដំបងនៅស្នឹងយើងខ្ញុំមានលក់ដែរត្រូវការអាច chat មកហើយជ្រូកស៊ីតែ3ខែឃើញផលនេះចំណីចាប់ពីជ្រូករៀនស៊ីមក OK ឥឡូវវាចេះស៊ីប៉ុណ្ណឹងចេះស៊ីចំណីនេះក៏រងវាកូនជ្រូករៀនស៊ីចំណីរហូតដល់1គីឡូមើលទៅទៅអឺ15គីឡូអូននេះចាប់ពីរៀនស៊ីមកដល់15គីឡូឥឡូវគេដាក់ចំណីជ្រូកហើយតោះយកទៅដាក់កូនដាក់ចំណីជ្រូកហើយបានកូនមុំមួយជួយដាក់ចំណីជ្រូកប៉ាប៉ាអត់ចាក់ចូលក្នុងធុងអើជ្រូកវាពេញហើយឈប់យកមកដាក់ពេញហើយអានេះអឺមុំលក់ហើយបងប្អូននេះថ្ងៃពិសេសមានថ្ងៃផ្ដាច់ដោះថ្ងៃទី6ខែ3 2026មាន6ក្បាលដាច់ដោះមាន6ក្បាលឥឡូវដែលយកខ្វៃអស់មួយហើយនៅសល់5អស់ធំធំដល់ពេលអញ្ចឹងត្រូវ3ខែប្រហែលថ្ងៃនោះអញ្ចឹងមើលផែនចូល100គីឡូហើយនឹងប្រើចំណីហ្នឹងអញ្ចឹងអរគុណបងប្អូនបានទស្សនាវីដេអូខ្ញុំចេះចែករំលែកចំណេះដឹងតិចតួចស្ដិស្ដើងអរគុណកុំភ្លេចជួយ like share comment ផងបងប្អូនព្រោះ Facebook ឥឡូវបើក monetization ហ្នឹងកន្លែងឲ្យរកលុយបានអញ្ចឹងជួយគ្នាម្នាក់ម្ដាយមួយជើងជួយខ្ញុំបានខ្ញុំជួយទៅវិញអរគុណបងប្អូនសុខសប្បាយ។